អ្នកប្រាស្រ័យប្រះបណ្ដាញសង្គមដែលភ ieck ចរានជាកាសិកោបាននាំគ្នាបង្ខំសាររៀបរាប់អំពីទុកលំបាកនៅក្នុងមុខរបរកាសិកម្មជាពិសេសបញ្ហាកាសិផលគ្មានទីផ្សារជាដើមអ្នកប្រាស្រ័យប្រះបណ្ដាញសង្គមមួយចំនួនរៀបរាប់ថាកាសិកោខំផលិតបានហើយតែគ្មានទីផ្សារឬលក់បានថោកមិនរួចថ្លៃដើមផលិតដូចជាដើមម្ចាស់ករណី Facebook មួយឈ្មោះថាមុំបុណរិទ្ធបានបញ្ចេញទស្សនៈ ដោយស្នើសុំឲ្យក្រសួងកសិកម្មជួយរកទីផ្សារផងកសិករវេទនានោះสอบថ្ងៃនេះរីឯឯមជាករណី Facebook មួយទៀតឈ្មោះថាច័ន្ទដនក៏យល់ឃើញដែរថារបស់ក្នុងស្រុកគ្មានទីផ្សារតែបាយជិះរបស់នាំចូលមានទីផ្សារទៅវិញអាណិតកសិករណាស់ដោយឡែកមួយទៀតករណី Facebook មួយទៀតឈ្មោះថាចិនតារ៉ាត់ក៏បានសរសេរផុសនៅលើបណ្ដាញសង្គមឲ្យដឹងដែរថាច័ន្ទទីចុះថោករាល់ថ្ងៃ កាសិកោដាច់បាយហើយដោយឡែកមកចាស់កេរនី Facebook មួយទៀតឈ្មោះឆៃណាគាត់យល់ឃើញជួបវិញបញ្ហាកសិកម្មយ៉ាងដូចនេះថាខ្ញុំគិតមើលទៅມັນងាយបានថ្លៃទេព្រោះរបស់សពថ្ងៃបានថ្លៃដោយសារតែប្រទេសជិតខាងជាអ្នកទិញថ្លៃឬថោកតាមមອດគេអោយទោះយ៉ាងណាក៏គេអោយតំណែងស្រុកគេបានថ្លៃជាងតំណែងស្រុកយើងដែររីឯមកចាស់កេរនី Facebook មួយទៀតឈ្មោះថារតថាលីវ គាត់បានបញ្ចេញទស្សនៈហាក់បន្ទោសទៅរដ្ឋាភិបាលគាត់សរសេរថាអាណិតពួកគាត់ណាស់ធ្វើបានហើយអត់មានទីផ្សារកំហុមកវិលឫគ្រប់គ្រងអត់ទំនួលខុសត្រូវអត់ធ្វើទីផ្សារឲ្យកសិករខ្លួនឯងប្រទេសមួយមួយគេមានបង្ការទីផ្សារឲ្យកសិករគេបើធ្វើមិនចេញទេចុះចេញពីកាអីទៅចំណាយ Facebook មួយទៀតដាក់ឈ្មោះថាចាំចាំក៏យល់ឃើញជុំវិញរឿងនេះដែរថា ម <S 々> េដឹកនាំបំប្រាតែផលប្រយោជន៍ផ្ទាល់ខ្លួនមិនខ្វល់ពីប្រជាជនវេទនាយានានោះទេបញ្ហាកសិផលគ្មានទីផ្សារនេះកើតមានតាំងពីនយោបាយរដ្ឋមន្ត្រីចាស់រហូតដល់នយោបាយរដ្ឋមន្ត្រីថ្មីក៏នៅតែមានសម្លេងត្អូញត្អែពីកសិករគ្មានលុះពេលឡើយជាក់ស្ដែងពេលនេះកសិករដាំស្វាយចន្ទីនៅតាមមណ្ឌលខេត្តមួយចំនួនកំពុងប្រឈមនឹងការខាតបង់ក្រៅដំណ ্লাই ក្របស្វាយចន្ទីបន្តធ្លាក់ចុះពីមួយថ្ងៃទៅមួយថ្ងៃ នឹងមិនសូវមានឈ្មោះចូលទិញទៀតឡើយក្រោយពីមានការធួយតែរបស់កាសិកោបោះហោះលើបណ្ដាញសង្គម Facebook ប្រងព្រិតរឿងកាសិផលគ្មានទីផ្សារបែបនេះក្រមការងារក្រសួងកសិកម្មនិងក្រសួងពាណិជ្ជកម្មបានដឹកនាំកិច្ចប្រជុំបន្ទាន់មួយដើម្បីពិនិត្យពិភាក្សាពីស្ថានភាពខ្សែចរវាក់តម្លៃស្វាយចន្ទទីនាពេលបច្ចុប្បន្ននិងស្វែងរកវិធីនានាដោះស្រាយ នៅទីស្តីការក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី13ខែមីនាកន្លងទៅកិច្ចប្រជុំបន្ទាន់នេះមានការចូលរួមពីមន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មអនុប្រធានសមាជិកដំណាងខុទ្ទកាល័យនាយករដ្ឋមន្ត្រីអភិបាលរងខេត្តសហព័ន្ធស្វ័យចម្ទីវិស័យឯកជននិងអ្នកពាក់ព័ន្ធមួយចំនួនទៀតកិច្ចប្រជុំនេះ ពូឡាងដើម្បីពិនិត្យអំពីស្ថានភាពខ្សែច្រវាក់តម្លៃស្វាយចន្ទទីនាពេលបច្ចុប្បន្ននិងស្វែងរកវិធីសាស្ត្រដោះស្រាយឬបញ្ហានេះកិច្ចប្រជុំលើកនេះក្រៅតែពីលើកពីបញ្ហាប្រជុំគឺហាក់មិនទាន់មានលទ្ធផលជាដុំកំភួនក្នុងការដោះស្រាយជាក់លាក់ណាមួយដែលជាក្តីសង្ឃឹមសម្រាប់កសិករនោះនៅឡើយទេកិច្ចប្រជុំនេះដែរក៏ធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានណែនាំដល់គណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ ដាក់ចេញនៅវិធានការដើម្បីជំរុញការកែច្នៃនិងការនាំចេញផលិតផលស្វាយចន្ទទីការបន្តពង្រឹងការធ្វើម៉ាកនិងទីផ្សារផលិតផលក្របស្វាយចន្ទទីកម្ពុជានិងការវិនិច្ឆ័យលັດតិភាពបង្កើនទុនបង្វិលសម្រាប់ប្រម៉ូទិនក្របស្វាយចន្ទទីដើម្បីកែច្នៃការជំរុញពីនយោបាយរដ្ឋមន្ត្រីបែបនេះក៏មិនទាន់ឃើញផលិតផលជាដំណោះស្រាយចះ display យ៉ាងណានៅឡើយដែរចំណាយប្រជាកសិកវិញនៅតែទៅទូជម្ដងហើយម្ដងទៀត អាយរដ្ឋាភិបាលជួយដោះស្រាយបញ្ហាក្របស្វ័យចន្ទីនិងកសិផលផ្សេងទៀតកុំឲ្យធ្លាក់ថ្លៃបន្តទៀតព្រោះឆ្នាំនេះពួកគាត់បានខាត់បងធនធានធូតទៅហើយដោយសារបញ្ហាអាកាសធាតុផងនិងបញ្ហាដំណាំទីផ្សារផងដែលធ្វើឲ្យពួកគាត់ប្រឈមនឹងការខ្វះខាតធននិងបោះបង់របរកសិកម្មនេះចោលទាំងស្រុងតែម្ដងនៅថ្ងៃខាងមុខខ្ញុំបាទសេកបណ្ឌិតវឌ្ឍសុអាស៊ីសេរីពីរដ្ឋធានីវ៉ាសិនតុន Yeah.